ារឹកល្អប៉ុណ្ណាក៏ឆ្លោះគ្នាខ្ញុំមិនហ៊ានទាមទារឲ្យនាងឥតខ្ចង់ខ្ញុំសុំតែម្យ៉ាងកុំកោហកខ្ញុំឲ្យសងចុងក្រោយមិនអាចបន្តព្រោះតែជួបអ្នកថ្មីហេតុអ្វីកាន់ដៃខ្ញុំលែងចូលមិនស្មានថ្ងៃបន្ទប់ខ្ញុំខ្លាចជាឆ្អឹងតោតឹងកឈាមត្រជាក់នឹងមួយក្បាច់នេះអ្នកលេងបានល្អអ្នកមិនហត់ទេតែខ្ញុំហត់មិនបាច់ដេញខ្ញុំចេញខ្លួនឯងតបលើកែងខ្ញុំមានតែបត់ល្ងងនឹងគេឲ្យបន់ក៏បន់តាមតែគេញាក់ទេអីមិនបាច់ដេញខ្ញុំចេញខ្លួនឯងពីកន្លែងមិនឲ្យតម្លៃនឹងយូរកាន់តែប្រឡាក់ដីអ្នកកុំភ័យខ្ញុំមិនខ្ជិលរំខានអ្នកថ្មីហេតុអ្វីកាន់ដៃខ្ញុំលែងចូលមិនស្មានថ្ងៃបន្ទប់ខ្ញុំខ្លាចជាឆ្អឹងតោតឹងកឈាមត្រជាក់នឹងមួយក្បាច់នេះអ្នកលេងបានល្អអ្នកមិនហត់ទេតែខ្ញុំហត់មិនបាច់ដេញខ្ញុំចេញខ្លួនឯងតបលើកែងខ្ញុំបត់ល្ងងនឹងគេឲ្យបន់ក៏បន់តាមតែគេញាក់ទេអីមិនបាច់ដេញខ្ញុំចេញខ្លួនឯងពីកន្លែងមិនឲ្យតម្លៃនឹងយូរកាន់តែប្រឡាក់ដីអ្នកកុំភ័យខ្ញុំមិនខ្ជិលរំខានតែឯងខ្ញុំមានតែបត់ល្ងងនឹងគេឲ្យបន់ក៏បន់តាមតែគេញាក់ទេអីមិនបាច់ដេញខ្ញុំចេញខ្លួនឯងពីកន្លែងមិនឲ្យតម្លៃនឹងយូរកាន់តែប្រឡាក់ដីអ្នកកុំភ័យខ្ញុំមិនខ្ជិលរំខាន